ជាលើខារ៉ាអូខេកម្ពុជារដូវកាលទី1បៃកានរីបន្ទាប់នេះគឺបៃកានរីម៉ៅសុជាតិជាអ្នកខេត្តកណ្ដាលខ្ញុំមិនខ្លាចទេសត្វពស់សត្វកង្កែបទោះបីជាមានសត្វសាហាវសាហាវក៏ដូចជាក្រពើក៏ខ្ញុំមិនខ្លាចដែរព្រោះខ្ញុំនឹងធ្វើឲ្យបាននៅពេលបន្តិចទៀតនេះអូខេតោះហើយមកណែនាំចូលក្នុងព្រៃ Killer Crow ខេត្តកម្ពុជាតិចណាយទៅជាសួរនេះប្រាប់ហើយសត្វសាហាវសាហាវមានទាំងអស់អូខេសត្វអីនោះសត្វអីស្គាល់ទេនៅលើដើមឈើនោះបកួយអូអូខេប្រាប់ជាម្ចាស់ហើយបកួយអត់ខ្លាចទេពួកម៉ាក់ពីពួកម៉ាក់អូពួកម៉ាក់មានសត្វជាពួកម៉ាក់មិនន័យថាមនុស្សមិនធម្មតាទេណាខ្លាចសត្វអីអត់ខ្លាចអីអត់ខ្លាចអត់ពួកចប់សត្វអូបាទពួកចប់សត្វណាពួកចប់សត្វពួកមែនតើក៏អត់ខ្លាចអត់ខ្លាចសត្វអីក៏អត់ខ្លាចសត្វអីក៏អត់ខ្លាចធ្លាប់មើលអត់ទេកម្មវិធី Killer Karaoke ពីមុនមកដងការដែរបងដងការដែរដងការដែរបាយអត់ដឹងមកទេតែនៅក្រៅសុវ័យតែក្នុងនេះដឹងមកទេដឹងសុវ័យដូចតែគ្នាហ្នឹងយើងមើលសុវ័យយើងចូលក្នុងក៏សុវ័យដែរហ្នឹងហើយណាអានេះជាវត្តអីគេប្រូនីកោសោះប្រូនីកោសោះប្រូនីកោរមឲ្យស្អាតណាធ្វើម៉េចឲ្យបងប្អូនយកពេញចិត្តក៏បោះស្ញោតស្អាតស្អាតហើយណាគ្រប់ត្រជាប់អូខេស៊ូអូខេលោកលានគ្មានរបួយទោះបីជាមានរបួយក៏ឡើងក៏ដោយសូមកុំឈប់ច្រៀងយល់ហើយតោះយល់ហើយក្នុងព្រៃលើមកកណ្ដាលក្រុងដល់ដូច្នេះសូមចាប់ផ្ដើមញាសាររបស់យើងដូចតទៅការប្រកួតគូទី2វិញ្ញាសាទី2សូមលេងគ្មានវេទនាโอเคแล้วเตรียมหายแล้วนะโอเคโดยฉะนั้นสูงจับน้ำเยี่ยมสารบอลเยี่ยมมีชมุทาสมเลยอัดเมตาปีบอลตาปรำไปคาราโอเกะเป็นผู้จีสูงจับน้ำเชื
ថៃកពតបាល់អើយបងបាល់ធំមកអើយបងបាល់អើយបងបាល់អូយម៉ែអើយអូម៉ែអើយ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 មិនជាអ្វីសំឡេងរំខានបែបនឹងគ្រាន់តែស្រែកស្រែកទៅស្ដាប់មិនបានក៏មិនមានជាបញ្ហាតែបញ្ហាគឺប៉ោងប៉ោងនឹងម៉ងមិននេះបែកតែម្ដងប្រហែលជាចូលសំណុំឲ្យមើលទៅតែទីបំផុតនៅតែផ្ទុះបែកធូមតែជាHiller Karaoke Cambodia រដូវកាលទី1